កុំជិះលឿនពេកបានផ្លូវជិះលឿនហ្មងបានផ្លូវជិះលឿនហ្មងអានេះអត់តរួចហ្មងគ្រាន់តែចាក់ថ្មមិនបានតិចជិះលឿនហ្មងអើយម្ចាស់ថ្លៃហើយកុំអាលឿនពេកមកថ្នាំងដៃអូអត់ដល់ហ្មងអត់ដល់ហ្មងមកអូអត់ដល់ទេនេះអត់ដល់ទេអត់ដល់ផងអត់ដល់ផងជ្រៅតបឡានទៀតអូមានការ៉េមកៃអើសាត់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 អើហើយគេមិនជីទូបដ ாய் ទឹកអញ្ចឹងសូមឲ្យអ្នកដែលប្រជាពលរដ្ឋយើងនៅបរិយាពិភពថ្មីហ្នឹងដែលជួយថ្មចេះតែជួយមកសូមចេញមុខមកប៉ាំងនីដាអរគុណច្រើនព្រោះអត់ឲ្យឃើញមុខអញ្ចឹងដឹងអរគុណហ្មងអើយថ្ងៃនេះមកជីលើថ្មមិន មកសពូតផ្លូវថ្មីបើកកបាទ មកជីលើថ្មមិន បានហើយផ្លូវហ្នឹងហើយជីលើថ្មមិន ម្នាក់បន្តិចម្នាក់បន្តិចទៅអើយស្រុកយើងគុំពេញអាដាមគួងសេងលោកអាបាខាន់ខ្ញុំគ្រប់ត្រូលឲ្យខ្លាំងមកបានផ្លូវប្រជាពលរដ្ឋសប្បាយចិត្តហ៎ ទួន អស់ហើយអូខេដល់ជ្រៅខាងនោះទៅទឹកចង់បោកនោះវាកលនៅកន្លែងនោះហ្នឹងគេទេធ្វើស្អាតហ៎អានេះគេហៅថាស្នាដៃញញួរប្រជាពលរដ្ឋប្រជាពលរដ្ឋធ្វើអញ្ចឹងហ៎ធ្វើចេញពីបេះដូងចេញពីចិត្តដើម្បីប្រជាពលរដ្ឋសប្បាយចិត្តថានិយាយដដែលដដែលថាទី1ពេលដែលស្អាតអញ្ចឹងវាកាត់បន្ថយបរិស្ថានបរិស្ថានស្អាតមូសក៏លែងមានអីក៏មានមានបង្កើនគេហៅថាពយាលសុខភាពក៏អត់សូវមានមានជំងឺមានស្កាត់ដែលយើងយកលុយទៅទាំងបាវទាំងបាវយកទៅឲ្យពេទ្យទាំងក្នុងស្រុកទាំងក្រៅស្រុកអូស្មើថ្ងៃសៅរ៍អាទិត្យឡើងយើងមើលទៅពេទ្យទៅពេទ្យយកទៅអូយអត់ដឹងខ្លួនយើងអត់ដឹងខ្លួនថាយើងឥឡូវយើងកាត់បន្ថយអាកើតជំងឺកើតស្អីហ្នឹងមូសខ្លាមូសស្អីហ្នឹងគឺអស់ទី2យើងកាយហើយកន្លែងហ្នឹងក្លាយទៅជាអាងស្តុកទឹកយើងអាងស្តុកទឹកបានច្រើនណាស់អាងស្តុកទឹកដែលធ្វើទៅយកភក់យកអីចេញទៅទៅជាអាងស្តុកទឹកកន្លែងហ្នឹងហើយទី3ផ្លូវខ្ញុំបានផ្លូវមួយទៀតគឺចរាចរណ៍បញ្ជាចរាចរណ៍ពីផ្លូវចោមចៅផ្លូវវែងស្រេងមកហើយកន្លែងនេះក្លាយទៅជាភ្ជាប់រវាងចោមចៅ2ចោមចៅ1ផ្ពោះទៅផ្លូវ60ម៉ែត្រផ្លូវទួបារោយើងទាំងអស់ជួយកាត់បន្ថយអាហ្នឹងឲ្យកាត់បន្ថយហើយមួយទៀតគឺបញ្ហាគឺការហាត់ប្រាណប្រជាចរាចរណ៍ប្រជាស្អីសុខភាពអាងស្តុកទឹកហើយមួយទៀតឃើញប្រជាពលរដ្ឋលោកចូលរួមសប្បាយចិត្តតែធ្វើឲ្យប្រជាពលរដ្ឋបានន័យថាសប្បាយចិត្តឡើងមិនទេពេលដែលប្រជាពលរដ្ឋជិះកាត់តាមនឹងមកចេញពីផ្ទះមកអស់គឺថាស្ងប់ឃើញផ្លូវស្អាតវាអត់ស្ទះអត់អីទៅមានអារម្មណ៍មួយលេងមួម៉ៅដាក់គ្នាលេងមួម៉ៅលេងអីបង្កើនភាពសេចក្តីស្រឡាញ់កាន់តែច្រើនទៅច្រើនទៅដោយឃ្លីបមួយរបស់អេដាមឧបៈនាយករដ្ឋមន្ត្រីផ្សាយសំអាលលោកថាម៉េចធ្វើយ៉ាងម៉េចនៅក្នុងផ្ទះឲ្យស្អាតកន្លែងបង្គន់កន្លែងស្អីផ្ទះរបស់យើងឲ្យតែស្អាតគឺមកខាងក្រៅស្អាតដែរប្រសាទដឹកនាំរបស់អេដាមចង់បានស្អាតឲ្យបានធ្វើម៉េចឲ្យឲ្យឲ្យនៅក្នុងគ្រួសាររបស់យើងឲ្យបានស្អាតពេលនៅខាងស្អាតយើងចេះស្អាតនៅក្នុងផ្ទះចេញមកក្រៅផ្ទះយើងឲ្យបានស្អាតដែរអញ្ចឹងជួយម្នាក់មួយដៃមួយជើងគេហៅថាម្នាក់មួយដៃមួយជើងម្នាក់បន្តិចម្នាក់បន្តិចព្រោះអាម្នាក់បន្តិចម្នាក់បន្តិចអត់ដឹងខ្លួនទេស្អាតអត់ដឹងខ្លួនទេចាប់ដើមស្អាតអត់ដឹងខ្លួនទេដូចអញ្ចឹងទេពេលយើងស្អាតប្រជាពលរដ្ឋលេខបោះសម្រាមម្នាក់មួយដៃម្នាក់មួយដៃទៅស្អាតមកឃើញ5ថ្ងៃអត់មានអត់មានសម្រាមមកមកតោងទេ5ថ្ងៃខ្ញុំធ្វើកន្លែងនេះគ្រាន់តែកាយយកជើងហ្នឹង5ថ្ងៃអត់ឃើញសម្រាមមកតោងហើយអត់មានពីណាមកបោះជិះម៉ូតូជិះអីយកមកបោះចោលដូចមុនទៀតគឺអត់ទេអញ្ចឹងកន្លែងហ្នឹងខ្ញុំជួសមុខឲ្យ ឯកឧត្តមអាបារីទ្រីព្រំពេញជួសមុខឲ្យលោកអភិបាលខណ្ឌខ្ញុំខ្ញុំសូមអរគុណច្រើនដល់ប្រជាពលរដ្ឋយើងដែលលោកចូលរួមគេថាអត់បានជួយអីប៉ាងនេះដែរតែជួយផ្លូវចិត្តជួយលើកទឹកចិត្តជួយសម្រាមធ្វើឲ្យស្អាតអាហ្នឹងឯងជួយគ្នាយើងជួយគ្នាដែលអត់ដឹងខ្លួនជួយទៀតការពារអាហ្នឹងអារបស់ហ្នឹងអារបស់ល្អល្អយើងការពារទៀតតិចទៀតទីក្រុងយើងមិនមែនចាំតែនៅកណ្ដាលក្រុងដូនពេញទួលគោក7មករាស្អីណាលាក់នឹងលាក់នឹងស្អាតឥឡូវនេះមកស្អាតនៅពោធិ៍សែនជ័យចាប់ដើមប្រែប្រួលទាំងអស់ ប្រែព្រោះទាំងចរាចរណ៍នោះមើលផាសអាប់ឥឡូវមកដល់នោះមើលទៅទៅគ្នាលោបថតខ្ញុំឯគេគេលោបមកថតទេអរគុណច្រើនអេថ្ងៃតាមដានមកដល់ហ្មងមកដល់ឃើញស្អាតចឹងស្អាតហើយប្រជាពលរដ្ឋលោកចូលរួមហើយការគ្រប់គ្រងរបស់ថ្នាក់ដឹកនាំទាំងថ្នាក់ជាតិទាំងឯកឧត្តមអាបារីធានីភ្នំពេញទាំងលោកអភិបាលខណ្ឌលោកគ្រប់គ្រងពេលដែលគ្រប់គ្រងចឹងទៅយើងធ្វើបាត់ដៃមួយជើងម្នាក់បន្តិចម្នាក់បន្តិចម្នាក់បន្តិចបានជោគជ័យព្រោះមើលខាងនោះឃើញស្អាតទេបន្តិចទៀតដើរបានអីហាត់ប្រាណទៅតាមហ្នឹងហ៎ខ្ញុំដើរឲ្យគេម្ចាស់ដីម្ចាស់អីយកដើមឈើដើមអីចេះស្អាតហើយដាំដើមឈើមកហ៎ដាំដើមឈើមកស្អាតហ្មងនិយាយតែមួយម៉ាត់ដដែលដដែលថាស្អាតខ្ញុំនឹកស្មានអត់ដល់ដែរនឹកស្មានថាខ្ញុំកាយតែបន្លាយហេតុអីបានផ្លូវមួយខ្សែជាប់1គីឡូដីជាង2គីឡូដីដែរណាវឹងហ្មងកុំមើលកុំលឿនពេកកុំជិះលឿនពេកបានផ្លូវជិះលឿនហ្មង បានផ្លូវហើយជីលឿនហ្មងអានេះអត់តរួចបងគ្រាន់តែចាក់ថ្មមិនបានបន្តិចជីលឿនហ្មងអើយម្ចាស់ថ្លៃហើយកុំអាលឿនពេកមកថ្នាំងដៃអូអត់ដល់ហ្មងអត់ដល់ហ្មងមកទៀតអូអត់ដល់ទេនេះអត់ដល់ទេអត់ដល់ផងអត់ដល់ផងជ្រៅទៅឡានទៀតអូមានការ៉េមកៃអើសាត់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 អេហើយគេមិនជីទូបរោយទឹកដែលលឺគេគេនិយាយពាក្យចាស់ចាស់ហេចាក់តាមបរោយទឹកបាទបាទទៅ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 គេថាចាក់តាមបរោយទឹកហ៎ អានេះរុញខ្នល់រុញខ្នល់ថ្មប្រជាពលរដ្ឋឲ្យខ្ញុំនិយាយតែដែរដែរលោកអើយសូមប្រជាពលរដ្ឋអរគុណច្រើនហើយអ្នកតាពាំងក្លឹងបរិយពិភពថ្មីនឹងជួយថ្មព្រោះមិនតាន់ស្គាល់ឈ្មោះស្គាល់មុខហងកម្លាំងមហាជន ឲ្យបានធ្វើម៉េចឲ្យបានមហាជនលោកចូលរួមតែចូលរួមហើយយើងអត់សូវហត់ទេមើលវាស្រឡាញ់ទឹកថ្លាពូបាទទឹកថ្លាទៅស្អាតហើយថាស្អាតស្អាតហើយ និយាយនៅដដែលធ្វើឲ្យពេញចិត្តខ្លួនឯងហ្មងឲ្យប្រជាពលរដ្ឋជួយឲ្យបន្ទុកហ៎ជួយ comment ជួយអីមកឲ្យស្អាតត្រូវកែយ៉ាងម៉េចជួយកែគ្នាយ៉ាងម៉េចអីយ៉ាងម៉េចបើប៉ាំងលីដាខុសត្រូវអីសូមអភ័យទោសទុកជាមុនហើយលោកអើយចង់បានតែមួយយ៉ាងគត់គឺពោជ័យឲ្យសបាយរួមគ្នាសបាយទាំងអស់គ្នាកុំយកអាភាពអុកប្រមុខបញ្ហាយកមកដាក់នៅក្នុងខ្លួនឲ្យមើលមុខគ្នាអត់ត្រង់ណាយើងចង់ធ្វើម៉េចឲ្យប្រជាពលរដ្ឋខ្មែរប្រជាពលរដ្ឋអីយើងឲ្យចេះស្រឡាញ់គ្នាឱកាសនេះគឺឱកាសដែលយើងស្រឡាញ់គ្នា ឱកាសនេះគឺឱកាសដែលយើងអភិវឌ្ឍប្រទេសជាតិយើងឲ្យកាន់តែរីកចម្រើនឲ្យកាន់តែរីកចម្រើនមើលទៅឲ្យឲ្យឲ្យវារីកចម្រើនប្រទេសថៃប្រទេសវៀតណាមប្រទេសចិនទទួលនៅរងសម្ពាធទឹកលិចទឹកអីអស់ហើយព្រោះឥឡូវយើងនៅស្រុកយើងរស់នៅស្រួលណាអត់គេថាបរិយាកាសធម្មជាតិណាវាអត់មានអីទៅព្យុះអត់ទៅមានអីណាដូចគេដូចឯងអាហ្នឹងគេហៅថាប្រទេសអច្ឆរិយៈវាមាន ដូនតាយើងបន្សល់ទុកស្នាដៃល្អល្អឲ្យយើងច្រើនណាស់អញ្ចឹងគឺយើងថែអាសារបស់ល្អល្អហ្នឹងទៅទៅហើយមើលដូចកន្លែងនេះអីយើងធ្វើតែប៉ុណ្្នឹងទៅយើងធ្វើយើងធ្វើតែប៉ុណ្្នឹងទៅមានបន្លាយមានលូមានអីឆ្វាត់ឆ្វែងមកប្រជាពលរដ្ឋសบายសบายកន្លែងណាសบายឥឡូវហ្នឹងតាពាំងក្លឹងផ្ទះប្រជាពលរដ្ឋបានថ្លៃឥឡូវលែងចង់លក់ចង់ដូរអស់ចង់បើកហាងខ្លួនឯង ចង់បើកគាត់តែខ្ញុំដើរមកបន្តិចអ្នកស្រុកអូពូលីដាពូលីដាដោះចេញ ពីមុនហ្នឹងរត់ទៅលក់ឯងអត់មានអ្នកទិញដោយសារអីដោយសារឃើញតែទឹកតលិចអូឥឡូវមើលហួយមើលលូមិនមែនដាក់ឯងលូតូចទេណាលូ1ម៉ែត្រកន្លះមកទៅហើយឈ្មោះមិចអេក្រែមកៃមើលក្រែមកៃមើលចែកគ្នាញ៉ាំមើលណែ មើលដាក់មកកាលនៅពីក្មេងខ្ញុំលក់ការ៉េមកីហ៎ពូនៅកំពង់ដលក់ការ៉េមកីនៅកំពង់ដអូយមកដុំហ្មងអើពូយើងហូបការ៉េមកីអ្នកក្រាមកយកអាលូនេះមួយទៀតអូយបុកប៉ុណ្ណឹងមក អានោះបើកមកពឹង វងមកហើយ បាទបាញ់មកឡប់គួច បាទ ទៅមិនមានប្រាប់អានោះមកមកមក មកហើយប៉ានេះនោះហើយថ្ងៃនេះអ្នកស្រុកយើងបានដើរស្អាតហើយចាប់ផ្ដើមឈូសថ្មប៉ុន្តែនៅរំមិនទាន់អស់ចិត្តមើលអ្នកជួយថ្មហ្នឹងសុំចេញមុខមកលោកអើយឲ្យប៉ាងលីដាអរគុណផង កងបាក់មកនេះ ពងអេអរគុណច្រើនហើយបានប្រហែលឡានហ្នឹងពី 11ឡាន 11 12ឡានហើយអញ្ចឹងសូមឲ្យអ្នកដែលប្រជាពលរដ្ឋយើងនៅបរិយពិភពថ្មីហ្នឹងដែលជួយថ្មចេះតែជួយមកសូមចេញមុខមកប៉ាងលីដាអរគុណច្រើនព្រោះអត់ឲ្យឃើញមុខអញ្ចឹងដឹងអរគុណតែម៉េចអើយថ្ងៃនេះមកជីលើថ្មមិន មកសពូតផ្លូវថ្មីបើកកបាទ មកជីលើថ្មមិន បានហើយផ្លូវហ្នឹងហើយជីលើថ្មមិន ថ្មមិនរបស់ប្រជាពលរដ្ឋឬថ្មរបស់ប្រជាពលរដ្ឋមកអញ្ជើញមកការរពូវាយឲ្យបែលធីមកថែមមួយទៀតមកឲ្យមួយទៀតសាលាបែលធីឯកភាពហើយ ឯកភាពហើយពុទ្ធណាអញ្ចឹងបែលធីជួយចាក់ថ្មឲ្យយើង190ម៉ែត្រថា200ម៉ែត្រចុះ 200ម៉ែត្រនេះ200 បាទល្មមឆ្លងមក200ម៉ែត្រ 200 អញ្ចឹងវានៅសល់បើខ្វះក៏ខ្វះប្រហែលជាតិចតួចឯងប្រជាពលរដ្ឋយើងជួយម្នាក់មួយឡានកន្លះឡានមកទៀត រួចថ្មរួចរួចផ្លូវនឹងមួយបានអានេះមួយហើយតិចទៀតគេយកអូថាកំថាផ្លូវប្រជាពលរដ្ឋអីដឹងតែមកស្អាតខ្វះខាតអីតិចតួចយើងបន្ថែមនេះទៀតបាទហើយអ្នកស្រុកអញ្ជើញមកងាយនេះ និយាយនេះទៅធ្វើផ្លូវជិះ បាទសប្បាយ បាទសប្បាយ អឺភ្ជាប់អីរួចអើយ បាទបងប្អូនបើកឡានមកក៏បានជិះម៉ូតូមកក៏បានជិះកង់មក បាទ បានបាទដើរថ្មើរជើងក៏បាន តែយើងនៅខ្វះប្រហែលជា100ម៉ែត្រទៀត បាទ មក ជិះជិះ តែ100ម៉ែត្រអីទៀតទៅហើយចាប់ផ្ដើមទៅហើយរួចហើយទៅមកអេធ្វើផ្លូវ ផ្លូវហ្នឹងទោះបី ធ្វើផ្លូវធ្វើផ្លូវធ្វើបន្លាយអាហ្នឹងប៉ុនណាចាស់ចាស់គេថាធ្វើប៉ុន ធ្វើធ្វើប៉ុនមានអីជាងធ្វើផ្លូវហ្នឹងហើយធ្វើផ្លូវបានប៉ុនច្រើនជាងគេមួយណាមកជិះបើសិនជាផ្លូវហ្នឹងអត់ល្អដើរទៅពុបជើង ពូមេភូមិខ្ញុំអរគុណច្រើនណាស់ គេជេរខ្លាំងគេជេរអាចជួយម៉ែអត់ចេះធ្វើផ្លូវស្រួលតែពេលផ្លូវស្អាត អូចេះពាក្យហ្នឹងមួយ ស្អាត ស្អាតអូពេលទៅប៉ះដើរដួលទៅ ដើរដួលគេជេរយើង គេជេរយើងហ៎ បាទគេជេរថាអាអត់ធ្វើផ្លូវឲ្យស្រួលជីស្រួលដើរអី មែនទេដុំត្បូងហ៎ មែនមែនជេរដុំត្បូងជេរ ជេរមែន ជេរគេថាជេរមកអាអ្នកដួល ឥឡូវចេះទៀតឥឡូវចេះទៀត អត់វាខ្ញុំដឹងយូរហើយដឹងយូរហើយតែដល់ពេលផ្លូវស្អាតគេថាអូផ្លូវស្អាតបានអាយុ100បានប៉ុនណា សบายចិត្តបានផ្លូវខាងនេះអត់ទាន់ធ្វើជើងយើងបានខាងនោះហើយរួចមើលខាងនោះអូយអានេះបានហើយថ្មបានមិនទៀតសាលា BT ជួយបាន200ម៉ែត្រទៀតចាក់ថ្មមិចស្រួលចាក់ថ្មមិចហើយគាត់ចាក់ចាក់បេតុងឲ្យព្រោះគាត់ខាងនោះធ្វើបានមួយកណោហើយអញ្ចឹងខ្ញុំជឿជាក់ថាលោកនាយកសាលា BT នឹងជួយចាក់បេតុងឲ្យប្រជាពលរដ្ឋសบายចិត្តហើយបាទហើយដើម្បីសាលាសាលា BT នោះកូនសិស្សនោះសាលាមើលមើលមើលសិស្សសាលាតាពាំងអាស័យរបស់យើងតាស្អាតកូនសិស្សខំរៀនសូត្រ ពាំងក្នុងអតី ហើយឥឡូវនេះវាស្អាតពេកណាណែទឹកថ្លាឆ្វេងទឹកថ្លាឆ្វេងពូមិនមែនចេះតែនេះហើយស្រឡាញ់មួយទៀតគឺស្រឡាញ់អត់សម្រាមហើយតើយើងមកខ្ញុំយកអាដៃវែងធ្វើលូកធ្វើវៃជើងខាងនេះមួយទៀតដូចខាងនោះទៀតចាំមើលមើលចាំមើលមើលអេសិតតែក្រុមការងារពូពូមេភូមិតាពាំងក្លឹង ជាបរដ្ឋ ប្រជាពលរដ្ឋអឺហើយទេវតាថ្ងៃនេះមកតាមរហូតទេវតា តាមរាល់ថ្ងៃ តាមមើលរហូតប្រាប់ខាងអឺតកែខ្សែកាបឲ្យចូលទៅគៀនមើលមកស្រឡះស្អាតមកកូន បាទបាទ ហើយឃើញស្អាតទេចាប់អារម្មណ៍ទេ ចាប់អារម្មណ៍ ហេអរគុណច្រើនចូលជីអានេះខ្សែកាបអីគេនេះ បាទគាត់បង អអរគុណច្រើនដែលបានមកជួយគ្រាន់តែឃើញបានអង្គលខ្សែភ្លើងចូលមកដូចសប្បាយចិត្តម្នាក់បន្តិចម្នាក់បន្តិចទៅអើយស្រុកយើងគុំពេញអាដាមគួងសេងលោកអាបាខាន់ខ្ញុំគ្រប់ត្រូលឲ្យខ្លាំងមកបានផ្លូវប្រជាពលរដ្ឋសប្បាយចិត្តហ៎ ទួន ទៅអស់ហើយអូខេដល់ជ្រៅខាងនោះទៅទឹកចង់បកនោះវាកលនៅកន្លែងនោះហ្នឹង